Hello សួស្តីអ្នកគ្នាជួបជាមួយខ្ញុំបាទ TK Gaming ហើយថ្ងៃនេះមកធ្វើការមក review នៅ event ចេញថ្មីទៀតហើយអ្នកគ្នាហើយនឹងរបស់ free ចឹងអ្នកគ្នាហើយបើអ្នកគ្នាចូលដឹងថារបស់ free មានអ្វីខ្លះអ្នកគ្នាភ្លេចមើលវីដេអូនេះដល់ចប់ហើយអ្នកគ្នាហើយបើអ្នកគ្នាមើលវីដេអូនេះដល់ចប់ហើយអ្នកគ្នាកុំភ្លេចជួយចុច like និង subscribe មួយខអ្នកគ្នាដើម្បីទទួលទទួលបានវីដេអូថ្មីៗឬក៏ជាកម្លាំងចិត្តដល់រូបខ្ញុំធ្វើវីដេអូជាបន្តបន្តទៀតចឹងអ្នកគ្នាហើយរបស់ free មិនមែននៅ server យើងទេអ្នកគ្នាគឺនៅ server ថៃចឹងអ្នកគ្នាហើយបើអ្នកគ្នាមាន server ថៃអ្នកគ្នាអាចចូលមកលេងបានអ្នកគ្នាគឺគេ free ច្រើនមែនតើអ្នកគ្នាហើយមុននឹងចូលការប្រាប់ការប្រាប់របស់ខ្ញុំខ្ញុំសូមមកមកប្រាប់អ្នកគ្នាពីខោអាវចេញថ្មីនេះនេះមួយអ្នកគ្នានេះអ្នកគ្នាគឺខោអាវចេញថ្មីគឺស្អាតមែនតើអ្នកគ្នាវាមានខោអាវ effect ពីក្រោយអ្នកគ្នាដូចជាប្រាប់អីទាញស្រោបមួយចឹងអ្នកគ្នាទាំងខោសំខាន់ម៉ាស់វាដូច Spider-Man ចឹងអ្នកគ្នាសក់ទៀតចូលមកសក់អ្នកគ្នាមកខប់ស្រីបរោយសក់ ម៉ែភ្នែកផ្ទះទៀតខប់ស្រីបដ ாய் វាមកជាមួយនឹងកៅអៅស្រីអឺកំភ្លើងអំ19 17ខប់ស្រីតែបដ ாய் នៅគ្នានេះអឺកាតនានៅគ្នានេះ skin កាតនាគឺក៏ស្អាតដែរអ្នកគ្នាវាមកជាមួយនឹងសុំរបស់វាទៀតសុំរបស់វាអ្នកគ្នាមើលអីហ្វុចទៀតជុំម៉ែអើយស្អាតមែនតើអ្នកគ្នាមើលអីហ្វុចបានសំបីតាសុំក៏ស្អាតដែរអ្នកគ្នាឥឡូវគេធ្វើការ free ខ្ញុំចាប់មួយធ្វើការចាប់មួយតែម្ដងទេអ្នកគ្នាកុំឲ្យអត់ប្រយោជន៍ច្រើន លើកបានអីគេអ្នកគ្នាវាមិនបានទេអ្នកគ្នាមួយបើបើបានវិញប្រវត្តិសាស្ត្រហើយអ្នកគ្នា Free Fire ឥឡូវយើងកុំនិយាយច្រើនយើងចូលទៅយករបស់ free ទាំងអស់អ្នកគ្នាOK សួស្តីអ្នកគ្នាឥឡូវយើងចូលមកដល់កន្លែងរបស់ free អ្នកគ្នាគឺគេ free skin ខោអាវប្រុសនេះអ្នកគ្នាអ្នកគ្នាចង់ដឹងថាភាពខុសប្លែកនៅខោអាវប្រុសនឹងមានកន្លែងណាអត់អ្នកគ្នានេះអ្នកគ្នាអាចមើលស្បែកជើងបានអ្នកគ្នាមើលស្បែកជើងបាន ពេលដែលស្បែកជើងហ្នឹងគេឧទាហរណ៍ពេលដែលយើងទៅលេងសង្ក្រានហ្នឹងវាត្រូវទឹកចឹងវារូលមកលើចឹងណាគ្នាគឺលុយមែនតើអ្នកគ្នាកំប្លែងមែនតើអ្នកគ្នាហើយនៅត្រង់ជើងវាមាន sticker ត្រីឆ្លាមពីរទៀតអ្នកគ្នាគឺខប់ស្រីបដ ாய் អ្នកគ្នាខោអាវហ្នឹងវាអត់មាន effect តែអ្នកគ្នារបស់ free អ្នកគ្នាគឺខប់ស្រីតែម្ដងឥឡូវឥឡូវយើងចូលខ្ញុំប្រាប់អ្នកគ្នាពីរបៀបយកលេងតែម្ដងទេអ្នកគ្នា អាខោអាវនេះអ្នកគ្នាគ្រាន់តែលេងវលេងយក Booyah បានមួយកែមកនឹងទទួលបានខោអាវនេះមួយ free នេះគ្នាហើយចំណែកនេះវិញអ្នកគ្នាបាញ់គេបាន30 kill មកនឹងទទួលបាននេះ5ហើយចំពោះ skin កំភ្លើងនេះវិញអ្នកគ្នាគ្រាន់តែបាញ់គេបាន60 kill មកនឹងទទួលបាន10ទៀតអ្នកគ្នាហើយចំពោះ skin កំភ្លើងនេះដែរអ្នកគ្នាគ្រាន់តែបាញ់គេបាន120 kill ទៅនឹងទទួលបាន15អ្នកគ្នាវាទាំងអស់វា30អីចឹងអ្នកគ្នាហើយអាខោអាវនេះអ្នកគ្នាគ្រាន់តែបាញ់គេបាញ់វគ្គរាំងបាន Booyah pass មកកែមទៅនឹងទទួលបានឈុតប្រុសនេះមួយនេះគ្នាគឺស្អាតមែនតើអ្នកគ្នាអ្នកគ្នាអាចចូលមកលេងយកបានអ្នកគ្នាគឺអឺថ្ងៃរបស់គេអ្នកគ្នាគឺគឺគឺវាផុតនៅថ្ងៃទី7ខែ4អញ្ចឹងអ្នកគ្នាចិត្តផុតហើយអ្នកគ្នាគាត់ថា2ថ្ងៃទៀតទេផុតហើយអ្នកគ្នាអាចចូលមកលេងយកបានមកហើយជាពិសេសគឺវា free hero យើងទៀតអ្នកគ្នា hero ថ្ងៃទៀតអ្នកគ្នាយើងក៏ខ្ជិលខ្ជិលខ្វល់នឹង hero ហ្នឹងអូ slow មែនតើអ្នកគ្នាចាំតិច នេះមួយទៀតគឺមួយទៀតគឺ skin តកកអ្នកគ្នាគឺគឺគេ free skin តកកយើងចឹងណាគ្នាគឺលយមែនតើអ្នកគ្នាអើយមាន skin ផ្ទះឆា skin តកកហើយនឹង skin King Fighter ចឹងណាគ្នា King Fighter ខប់3តែប្រៅអ្នកគ្នា damage មកកម្មឥឡូវក្នុងការលេងយកគឺងាយស្រួលមែនតើអ្នកគ្នាអាទី1នេះអ្នកគ្នាគ្រាន់តែលេងវគ្គ4ស្មើ class sport rank មកអ្នកគ្នាអឺ បាញ់គេបានមក kill មកនឹងទទួលបាននឹងមួយនៅគ្នាខប់ស្រីតែបដ ாய் នៅគ្នាហើយចំពោះទី2នេះវិញអ្នកគ្នាលេងវាអូនស្មើបាញ់គេបាន3 kill មកទទួលបាន3កាតដូចគ្នានៅគ្នាហើយចំពោះ skin ខ្ទះឆាហើយចំពោះ skin ខ្ទះឆានិង skin កំភ្លើងនេះគេមិនមែនឲ្យយើងទាំងអស់ទេអ្នកគ្នាគឺគេធ្វើការឲ្យយើងរើសមួយអញ្ចឹងអ្នកគ្នាគេឲ្យយើងយកខ្ទះឆាឬក៏យកកំភ្លើងនឹងអញ្ចឹងណាអ្នកគ្នាហើយអ្នកគ្នាគ្រាន់តែលេងវគ្គលេងវគ្គ class sport រាំងបាញ់គេបាន5 kill ទៅនឹងទទួលបាននឹងចំនួន5អ្នកគ្នាហើយនឹងខ្ទះឆាចំនួន1អ្នកគ្នាអ្នកគ្នាអាចរើសបានអ្នកគ្នាហើយចំពោះ skin តកវិញអ្នកគ្នាគ្រាន់តែលេងវគ្គ4ស្មើបាញ់គេបាន10 kill មកនៅទទួលបាន skin តកមួយអ្នកគ្នាគឺ free មែនតើអ្នកគ្នាខប់ free តែបដ ாய் អ្នកគ្នាហើយចុះគេចំពោះ skin fighter វិញអ្នកគ្នាគ្រាន់តែលេងវគ្គ4ស្មើបាញ់គេបាន20 kill មកទទួលបាន skin fighter នេះមួយអ្នកគ្នាខប់ free មែនតើអ្នកគ្នាហើយអ្នកគ្នាអាចជ្រើសយកមកអ្នកគ្នាជ្រើសយកមកជូននេះមក skin ផ្ទះឆាតកហើយនឹង skin fighter មកខប់ស្រីតែប្រដៅអ្នកគ្នាមិនបាច់បុកលុយទេពេលយើងលេងនៅ server ថៃចឹងអ្នកគ្នាព្រោះអីវា free ច្រើនមែនតើអ្នកគ្នាមិនដូចនៅ server យើងទេគ្មាន free អីទេអ្នកគ្នាហើយអ្នកគ្នាអាចចូលមកលេងយកបានអ្នកគ្នាហើយមួយទៀតអ្នកគ្នា ខ្ញុំសប្រាប់អ្នកគ្នាមួយនេះនេះគឺ skin កណ្ដាប់ដៃបានចេញមកអ្នកគ្នាអាកណ្ដាប់ដៃខ្ញុំ review ប្រាប់អ្នកគ្នាអ្នកគ្នាគឺវាមានថ្មរត់ជុំវិញអ្នកគ្នាអាចមើលបានវាចេញមកពីពីប្រភេទចឹងអ្នកគ្នាតែកណ្ដាប់ដៃមួយនេះគឺស្អាតមែនតើអ្នកគ្នានេះប្រភេទមួយទៀតដូចជាកណ្ដាប់ដៃទឹកអញ្ចឹងអ្នកគ្នាខប់ស្រីតែបដោយអ្នកគ្នាហ្នឹងហើយអ្នកគ្នាខ្ញុំមកប្រាប់អ្នកគ្នាតែប៉ុណ្្នឹងឯងអ្នកគ្នាបើអ្នកគ្នាមានចម្ងល់អីអាច comment សួរមកខាងក្រោមបានអ្នកគ្នាហើយមួយទៀតអ្នកគ្នាកុំភ្លេចជួយចុច like និង sub អ្នកមួយផងអ្នកគ្នាដើម្បីទទួលបានវីដេអូថ្មីថ្មីៗចឹងអ្នកគ្នាហើយបើអ្នកគ្នាមានចម្ងល់អី comment សួរខ្ញុំខាងក្រោមមកអ្នកគ្នាហ្នឹងហើយ bye bye ជួបគ្នានៅវីដេអូក្រោយ។